តើបងប្អូនអ្នកខ្លះស្គាល់តារាស្រីកំពុងតែល្បីឈ្មោះបៃលូបាទចឹងថ្ងៃនេះខ្ញុំមានវ៉ែនតាពីរដើមដែលជាម៉ូតដែលតារាស្រីឈ្មោះបៃលូក៏ពាក់ជាប្រចាំបាទឥឡូវក៏បានចេញលក់ដល់ស្រុកខ្មែរដែរបាទចឹងថ្ងៃនេះខ្ញុំមករីវីវជួយជូនបងប្អូនទស្សនាបាទចឹងតួខាងមុខជាប្រភេទជ័ររៀងជ្រុងបាទហើយដៃគៀនគៀននេះគេឌីហ្សាញដាក់សេរវ៉ាឥតជាមួយនឹងបៃលូដែលជាឈ្មោះរបស់តារាស្រីកំពុងតែល្បីហ្នឹងបាទហើយខាងក្នុងគេឌីហ្សាញមានហត្ថលេខារបស់តារាស្រីនេះផងដែរបាទអញ្ចឹងដងនេះគេមានការធានាជូនបងប្អូនរយៈពេល1ឆ្នាំពេលបងប្អូនប្រើទៅរបបឆ្នាំគេប្រាប់ប្រោជូនថ្មីវិញបាទហើយម្ដងទៀតគឺជាវ៉ែនតាសវិញប៉ុន្តែរាង design មកដូចនឹងវ៉ែនតាខ្មៅដែរគេគេមាន design ដាក់សេរ៉ាវ៉ា X3 លូខាងក្នុងគេមានហត្ថលេខារបស់តារាស្រីនឹងដូចគ្នាដូចនឹងវ៉ែនតាខ្មៅដែរបាទចឹងដងនេះគឺជាប្រភេទដងដែលមានទម្ងន់ស្រាលបងប្អូនប្រើទៅអត់មានបញ្ហាឈឺច្រមុះទេនៅពេលដែលបងប្អូនជួយទៅគឺមានជួយបងប្អូនមានការធានាជួយបងប្អូនរយៈពេល1ឆ្នាំទៀតផងមិនត្រឹមតែមានការធានារយៈពេល1ឆ្នាំទេគឺមានថែមកដោជាប្រអប់សម្រាប់ដាក់វ៉ែនតាសម្រាប់ដាក់គ្រឿងក្អមនឹងជួយបងប្អូនមួយចឹងសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការចង់បានវ៉ែនតាម៉ាកសេរ៉ាវ៉ា X3 លូឬក៏វ៉ែនតាអីផ្សេងផ្សេងអាចជិះមហាមេតាវើតិចឬក៏តំណតាម Facebook page ឬក៏អាចជិះមហាមេតាវើតិចតាម8សាខាបានបាទ